ប្រើគ្រប់មុខទាំងអស់មិនមែនមិនបានស្បែកសអត់ទេបងអត់ទេទៅតាមលទ្ធភាពណាបងម្លាញ់ចាអញ្ចឹងថ្ងៃនេះបងអូនមកបែងចែក2ឈុតជូនបងម្លាញ់មើលតែម្ដងចាសម្រាប់ឈុតដែលចង់ប្រើដំបូងឥឡូវឈុត35មុនណាណាបងណែចាឈុត35នេះគឺជាឈុតអឺបំបុកទៅលើស្បែកសសម្រាប់បងម្លាញ់ដែលអត់សូវមានលុយណាចានេះអត់សូវចោះលុយទេបង35បងម្លាញ់35ហើយយើងមាន free កំប៉ុងចុចដាក់លេជូនបងមួយទៀតចានិយាយទៅអឺសម្រាប់ឈុតនេះណាឈុតដំបូងដំបូងគឺបងអូនលក់ដាច់ដូចគ្នាចាហើយមួយទៀតសម្រាប់ម៉ាក់ម៉ាក់ទម្ងន់សាយខ្ចីឥឡូវបងអូនបែងចែកមួយឈុតហើយម៉ាក់ម៉ាក់ទម្ងន់សាយខ្ចីគឺដាច់ខាត់ប្រើឈុតនេះព្រោះអី comment សួរច្រើនមែនតើដដែលដដែលអឺម៉ាក់ម៉ាក់ទម្ងន់សាយខ្ចីប្រើឈុតអីចាបងម្លាញ់ប្រើឈុតនេះ UV មួយប្រេងប្រភេទលេសុតប្រើអីក៏អត់បានដែរលុះត្រាតែបងម្លាញ់ទម្ងន់អឺតសាយខ្ចី3ខែកូនអឹមដល់គោបានបងម្លាញ់ប្រើជាមួយនឹងជាមធំបានណាបងចាអញ្ចឹងច្បាស់ហើយណាបងណាចាហើយមួយទៀតសម្រាប់បងម្លាញ់ដែលមានបញ្ហាស្បែកអឺលក្ខណៈអត់សូវស្ដើងខ្លាំងទេចង់បានស្បែកសហើយក្រាស់OK បងស្បែកសហើយក្រាស់បងឡាញ់មើលឈុតនេះមើលឆារៀងចោះលុយបន្តិចប៉ុន្តែបងឡាញ់យកទៅប្រើទៅទទួលបានស្បែកស្អាតមានលេមាន UV មានប្រេងចាឈុតនេះរបៀបប្រើបងអូនបញ្ជាក់ជូនពេលបងឡាញ់មកកំងបន្ថែមចាជាមធំប្រើពេលព្រឹកអញ្ចឹងទៅឃ្លុំស្បែកចា UV មួយប្រេងបងឡាញ់ប្រើពេលថ្ងៃក៏បានដែរចាឈុតនេះរៀងចោះលុយបន្តិចប៉ុន្តែសម្រាប់ស្បែកដែលលក្ខណៈស្ដើងចង់ព្យាបាលផងចង់ស្បែកសផងជាពិសេសឈុតនេះបងអូនលក់ដាច់ខ្លាំងខ្លាំងតែម្ដងភ្ញៀវភាគច្រើនគឺបងអូនសួរហើយបងមិនចង់បានស្បែកបែបម៉េចព្យាបាលស្បែកសិនណាបងមិនយក UV មួយប្រេងទៅប្រើព្យាបាលស្បែកទោះបីជាអត់ទងន់សាច់ខ្ចីក៏ប្រើបានដែរព្យាបាលស្បែកពីបញ្ហាស្បែកខូចណាឬក៏បងមិនចង់បានស្បែកសក្រាស់ផងព្យាបាលផងយកឈុតនេះគឺបងចោះលុយបន្តិចភ្ញៀវគឺដឹងឲ្យយកឈុតនេះឲ្យចង់បានណាសផងព្យាបាលផងចាឈុតនេះលក់ដាច់ខ្លាំងតម្លៃ55បង free សេវាដឹក free កំប៉ុងចុចហើយមាន sticker អីថែមបងម្លាញ់ពីលើនឹងទៀតរបៀបប្រើចាអវ៉ាន់ស៊ីនសុតពីក្រុមហ៊ុនជូនបងម្លាញ់ចាអញ្ចឹងចង់បាន inbox ចូល page បងប្អូនណាបងណាចាអរគុណ។